ដែលព្រះអង្គសម្ដែងថាការដែលនាំឲ្យបានរូបល្អហ្នឹងវាមានហេតុ4យ៉ាងមួយគឺបានថ្វាយចង្ហាន់ដល់ព្រះសង្ឃវាមានឲ្យជាហ្នឹងដែលនាំឲ្យព្រះសង្ឃទទួលទៅបានសាច់បានឈាមបានពួរសម្បុរហ្នឹងអ្នកឲ្យទានហ្នឹងគឺបានបំពេញទៅដោយវណ្ណៈរូបហ្នឹងជាហេតុទី2គឺបានប្រគេនសម្ពុតត្រៃចីវរនឹងឯងហើយបានទី3ដោយល្អហ្នឹងគឺថាមានការបោសសម្អាតទីលានបច្ចេតដីពពោធិព្រឹកអីអីសពគ្រប់សម្អាតទីវត្តអារាមអីអីហ្នឹងហើយនឹងទី4គឺជាអ្នកមានប្រកដីមិនក្រោតខឹងតែនឹង4មុខហ្នឹងឯងដែលរៀបចំតុបតែងឲ្យមនុស្សបានស្អាតល្អជាមួយគ្នានឹងការដែលមានសិលហ្នឹងអាហ្នឹងគ្រាន់តែចង់បញ្ជាក់អំពីវណ្ណៈហ្នឹងវាជារបស់សំខាន់មួយដែលមនុស្សយើងត្រូវការប្រើប្រាស់នៅរឿងវណ្ណៈពួរសម្បុរនឹងឯងចឹងទៅប៉ុន្តែមិនសំខាន់ដូចជាវណ្ណៈគឺគេឈ្មោះទេគេឈ្មោះនឹងវាជាយីហោសម្រាប់រស់សំខាន់ណាស់នឹងឯងធ្វើអីធ្វើអីកុំឲ្យយើងខូចឈ្មោះល្អតែកាលណាបាត់បង់ឈ្មោះល្អទៅវាបាត់បង់យីហោសម្រាប់រស់វាលំបាករស់ណាស់អ្នកផងទាំងពួងគេខ្លាចគេរង្គៀសនឹងឯងហើយបើគេឈ្មោះវាសំខាន់អញ្ចឹងយើងក៏ត្រូវតែប្រយ័ត្នប្រយែងដែរជាមួយនឹងគេឈ្មោះអ្នកដតីកុំគិតតែរឿងគេឈ្មោះខ្លួនឯងត្រូវប្រយ័ត្នប្រយែងកុំចេះតែអាងថាជាអ្នកដតីនិយាយអីអីវាអាចបាត់បង់គេឈ្មោះអ្នកដតីហ្នឹងវាអាចខូចប្រយោជន៍គឺត្រូវមានមេត្តាមានសិលឲ្យបានល្អដោយកាយដោយវាចាទៅក្នុងហ្នឹងនឹងឯងគឺអ្នកដែលពកែនិយាយមិននិយាយកុហកហើយមិនឲ្យខូចប្រយោជន៍អ្នកដតីគឺណាវាដូចរឿងមួយភរិយាស្វាមីហ្នឹងហើយប្រពន្ធហ្នឹងក៏មានគួរទៅចាញ់គួរចង់បរិភោគកាយារបស់ព្រះរាជាណាមិនដឹងជាកូននោះវាយ៉ាងម៉េចវាទៅចង់ដែលខ្លួនឯងអ្នកក្រមិនដឹងទៅរកឯណាបាននោះណាដល់ចឹងទៅហើយដល់ទៅមានចំណងចឹងទៅបរិភោគអីក៏មិនបានវាទៅជាឈឺទៅជាស្គាំងស្គមទៅហើយប្តីហ្នឹងអាណិតប្រពន្ធមិនដឹងជាទៅរកកាយាព្រះរាជាបាយយ៉ាស់ដែលល្អណាស់នឹងបានមកពីណាវាទៅតែព្រះរាជានឹងឯងទៅ